បាទសួស្តីអ្នកទាំងអស់គ្នាជួបខ្ញុំបាទទីតាឌីណាហ្វូតបាល់បាទហើយយើងនឹងមើលទ្វាដែលខ្ញុំទើបបានតាមហើយថ្មីថ្មីបាទនេះទ្វាទៅដែលខ្ញុំទើបបានតាមហើយថ្មីថ្មីនៅទាំងអស់គ្នាបាទទ្វាសាច់ឈើទ្នុងអ្នកទាំងអស់គ្នាមើលទៅមួយសាច់ហ្នឹងបាទអាណោះយើងសតិចចាំមើលអូវាឡើងរៀងឡើងរៀង ពណ៌ខ្ញុំប្លង់ពលិតតោះយើងមិនមើលខាងក្នុងបាទខាងក្នុងយើងស្ទើរថ្នាំតិចណាអ្នកទាំងអស់គ្នាអូបាញ់មិញស្ទើរថ្នាំទើបតាំងលីថ្នាំថែម ແລະຫນ້າມືມີປະຍາກູບາດກະຍາກູເລືອດສາຍເຊີວ່າວີນັ້ນກະຍາກູເຂົາຄືນຈັ່ງໃດກໍຫນ້າແນ່ນອນພີ້ບາດນັ້ນແນ່ໄດ້ຕົກາບາຍທະນາມທວີບົງອູດຫຼືກະຈູຈູກຶງສັງຫາຫຼືໄມ້ຈາສາລາງໄວ້ນັ້ນອາດຕະແນ່ຕະນົມເລີຍໂທສັບຂອງຂ້ອຍບ້ານຫັກຂ້ອຍມີຕຕູເປີຖະນາມລາງໄວ້ນັ້ນບາດ ហើយបើពេញចិត្តកុំភ្លេចជួយ subscribe នៅឆាណែលនេះម្នាក់មួយផងដើម្បីទទួលបានវីដេអូតទៅនឹងចំណេះដឹងថ្មីៗទៅទៅនឹងគ្រឿងឈើនេះទាំងអស់គ្នាតោះយើងមកមើលរបៀបលាថ្នាំរបស់ខ្ញុំអូខេនេះទាំងអស់គ្នាតោះនេះការរបៀបលាថ្នាំរបស់ខ្ញុំអត់អ្នកទាំងអស់គ្នាថ្នាំនេះខ្ញុំទិញពីរចិត្តគឺមានន័យថាពីរមុខខ្ញុំប្រើថ្នាំពីរចិត្តបាទ គេម្ចាស់ផ្ទះគេចង់បានភ្លឺខ្លាំងទេខ្ញុំបែបស្ងួតអញ្ចឹងខ្ញុំយកពីរចិត្តនេះបាទពីរចិត្តនេះខ្ញុំលាដាក់ក្នុងកណ្ដុងតាមនេះហើយសម្រាប់ពណ៌គឺខ្ញុំចូលចិត្តប្រើពណ៌ពីរនេះទេខ្ញុំប្រើពណ៌នឹងនួនចាស់និងនឹងនួនខ្ចីសម្រាប់ឲ្យឈើយើងឃើញរៀងឡើងចាស់ល្មមបើសិនជាយើងចង់បានឈើយ៉ាងខ្មៅយើងប្រើនឹងនួនចាស់ឬសិនជាឈើយើងចង់បានរៀងក្រហមទេ ហើយបើប៉ាន់ទ្វាមិញយើងប្រើនឹងនួនខ្ចីតែបើសិនជាយើងចង់លីពីងចូលមុខចូលមិនចូលគ្នាក៏ល្អដែរអ្នកទាំងអស់គ្នាហើយនេះគឺសម្រាប់ក្នុងការលាយថ្នាំយើងប្រើកូនរឹងអ្នកទាំងអស់គ្នាប្រើជាមួយនឹងថ្នាំរបស់យើងពីចិត្តហ្នឹងពីព្រោះបើសិនជាយើងអត់ដាក់កូនរឹងទេគឺថ្នាំយើងងាយវាក្រនឹងស្ងួត ពីក្រនឹងស្ងួតតែពីវាក្រនឹងស្ងួតអញ្ចឹងមានខ្យល់មានធូលីអីមកវាហើមកប៉ះទុំជាប់ស្អិតហ្នឹងអញ្ចឹងយើងប្រើកូនរឹងតែកូនរឹងនេះគឺយើងប្រើតាមកម្រិតដែលយើងចង់ប្រើឧទាហរណ៍ថាយើងចង់ឲ្យទ្វានឹងស្ងួតលឿនយើងប្រើច្រើនតិចមកមានរបៀបគេប្រើត្រឹមត្រូវតែខ្ញុំតាមទម្លាប់ខ្ញុំអត់មានពោះអត់មានអីទេតែជាងខ្លះគេវាស់មួយ នេះហើយទីហោរ៉ាពីចិត្តនឹងមើលកន្លះលីតអីយើងត្រូវប្រើអ្នកមើលកម្មនេះយើងត្រូវប្រើមើលកម្មហ្នឹងកូនទឹងដើម្បីវាឃើញសាច់ស្អាតឬវាស្មូតលឿនណាស់ណាហើយអរគុណចំពោះការតាមដានវីដេអូនេះចុច subscribe នៅ channel នេះម្នាក់មួយផងអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗ